ពួងពួងខ្ញុំចាប់មិនកំពៀកក៏ណាចាប់មិនកំពៀកញោមហ៎ណាអូចောင်းទៅហើយចុះប្រហែលគីឡូញោមឈ្មោះអីខៃឈ្មោះខៃនៅភូមិណាភូមិថ្មីកន្លែងទឹកទៀនអូចម្រេះអើភូមិថ្មីញោមប្រុសខៃច្រឹងនេះច្រឹងគីឡូចាំថតលេងចុះតាមលេងអ្នកញោមគេចូលចាប់កូនមន់ចាប់មន់ក្រំផ្ទះកណាលុមន់ស្វែងអូអូអូចុះមកឃើញជួលពលកណាលើឈើក្រំផ្ទះក្រំអាឈើទឹកធ្វើក្រែអូវាតបនេះឯងចុះនៅកាត់ទីហ៊ានចាប់ខ្ញុំនេះពួកនេះងាប់បាត់មួយដល់ហ្នឹងយើវ៉ាស់ឡូតយើទៅស្លូតអត់មានស្អីនេះមិនធ្វើអស់លីមនេះស្កាមនេះពោះមិនស្អីតាអាសັດនេះហើយយកប៉ិនលោកឡូមកក៏ឃើញខំវាក្រយថ្មីតែមួយទេបាសកាវាមានលើមានក្រមលើក្រមអានេះខំតែពីមុខតែពីលើអូត្រូវចុះនេះបាត់បានមួយហើយនេះពោះឡើងព្រេះព្រេះយកតែប្រហែលទៀតវាអើអរគុណចុះញោមសុខសบายចាំថតឡើងអូធំហ្នឹងណាធំរាល់នេះត្រេះរបស់ឡើយត្រេះអស់គុំមុននេះទៀតឡូនេះគួរចាំលើក្នុងហើយខ្លួនប៉ះឆ្កែបអីអរគុណញោមសុខសบายយុបណ្ដាស្កាភ្លាអូសុខជូនស៊ីនទ្រុងហ្មងណពោះថ្លាន់អូតែទៅថតឡើងញោម